មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី52តចប់។ កាលពីកូននៅតូចក្មេងខ្ចី ចំពោះខ្លួនប្រាណរបស់លោកទាំងពីរនេះវិញ ដែលកូនកំពុងតែអោបរិទ្ធ គឺរាងកាយរបស់លោកអ្នកដ៏មានគុណនេះហើយ ដែលលោកបានខិតខំប្រឹងប្រែងចិញ្ចឹមបីបាច់ថែទាំរក្សាកូនជានិច្ច មិនថាយប់ឬថ្ងៃឡើយ សូម្បីរូបលោកបានជួបឧបសគ្គតូចធំយ៉ាងណាក៏ដោយ គឺដើម្បីកូនស្រីកូនប្រុសតែប៉ុណ្ណោះ។ សូមកូនក្រាបសំពះថ្វាយបង្គំលោកជានិច្ចតរៀងទៅ។